បងគ្នាវាយខ្ញុំគេទៅហាន់មកវាយខ្ញុំណាពីណាណាវាយពីណាណាវាយពីវាយណាចាប់ដៃខ្ញុំផងណាវាយមែនណានឹងប្រុសនឹងស្រីនេះមួយស្រីមានគាត់ហ្នឹងបងអូវាយវាយគ្នាបាញ់ខ្ញុំមែនហើយឡោះវាយមកខ្ញុំទៅធ្វើអីគេកើតមកគេចាប់គ្នាគេសិតគ្នាគេហ្នឹងហើយខ្ញុំអ្នកមកពីថ្ងៃធម្មតាបងបងខ្ញុំនិយាយគេតែកន្តត់ខ្ញុំមកពីថ្ងៃធម្មតាស្គាល់ទេមានតែគេតែកន្តត់ទេបងបងតែទៀតបងអីគេទៅគេទៅប៉ោះហើយតែតែពេលហ្នឹងជួយហៅហ៎បងចាំមកទៅទាំងអស់គ្នាអឺបងបងបងឯងអាចជឿទៅកន្លែងប៉ោះមួយគ្នាបានទេបងជឿទៅប៉ោះទៅហើយមិនបានមកគាត់យះដល់ហ្នឹងនេះមកបាក់ចង់និយាយដល់ខ្ញុំខ្លួនវិញហ្មងទៅស្រីមិនខោហឹកសាយមិនមិនអាចជួយទៅមួយមួយដល់មួយស្បែកមកដល់ផ្ទះបាត់ទៅមិនទៅដល់ហើយពីមុំមកបងខ្ញុំបងស្អាតច្រើនឯងខ្ញុំដើរមកជន់មកគ្នាក្នុងផ្លូវទៅជន់ហើយខ្ញុំដើរផុតហើយខ្ញុំទៅក្មួយគាត់ពីក្រោយខ្នងទៅខ្ញុំទៅគួយគាត់ហើយគាត់ធួថាម៉េចអាណាគេជួងតោមិនចាក់តោហោខ្ញុំហ៎ហើយគាត់មកទីគេដែរពីតបងខ្ញុំមិនមានបាញ់ទេចង់និយាយថាតល់មកគ្នាចង់ចង់និយាយថាពីតបងថ្ងៃនេះគឺគាត់មកទីគេចាយគាត់ទីគេអត់ចឹងខ្ញុំមិនដឹងថាអូនណាកំងតែកូនជួងខ្លួនមួយម៉ាខ្ញុំដើរតែអូនខ្ញុំហើយដល់ពេលខ្ញុំតើជាផុតគាត់ងាត់ឆានឹងហើយតែខ្ញុំបាក់ក្មួយគាត់មិនអាប់ទេតើតែមិនទីទេហើយវាសួរថាហ្នឹងមានអឺមិនហ្នឹងណាគេដើរទៅទៀតដើរវាបាក់គ្នាទៀតគេបាក់គ្នាតិចតួចហើយខ្ញុំបាក់គាត់មិនខ្ញុំខ្ញុំទៅគាត់តែខ្ញុំបាក់បងគួរជាប់តែមិនជុំតែមិនមានណាក៏ខ្លួនឯងមិនចាប់ទៅហើយគាត់គាត់ទៅចោលខ្ញុំរាវរាវរាវហើយបញ្ចុះខ្ញុំប្រាប់ខ្ញុំបាយទេតែនេះគេបងខ្ញុំគេចាប់បានខ្ញុំណាទៅវិញហ្នឹងសិតតាមួយសិតតាភៀគាត់មកទិញអីណាហើយហាត់អីបានមកមកទោះពាក្យសម្ដីគ្នាហាត់អីបានមកមកតែតបគ្នាមានបញ្ហាមួយគ្នាចឹងខ្ញុំអត់យល់ខ្ញុំអត់តែខ្ញុំអត់តែខ្ញុំស្ញាក់ខ្ញុំស្ញាក់អូភៀកហ៎ចង់និយាយថាគាត់ឡាញខ្ញុំខ្ញុំឲ្យទីនេះនិយាយគាត់ថាចឹងនិយាយនិយាយជាអុយចាមនុស្សស្អីមកដៃយើងខ្ញុំតែខ្ញុំតែទៅណាតិចទៅខ្ញុំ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 ខ
បាទបាទគាត់ឈរទៅសួរចាស់ហ្នឹងណាម៉ាក់ឯងហើយនឹងសួរចាំទៅអីបាទសួរចាស់ឲ្យខោអត់ចាស់ឲ្យមកឆាប់ធ្វើដាក់ខ្ញុំមកអីខ្ញុំតែយកតំងតំទេគាត់ភ្ញាក់មែនយកពីត្បូងឡាយហ្នឹងគាត់ភ្ញាក់ក៏មិនយកបានជិតទៅដល់តែឆ្លុះគ្នាហ្នឹងគោបំណងគាត់ចង់ខ្ញុំអញ្ចឹងខ្ញុំនិយាយចាំតែបើថាឯងចង់នាំទៅឲ្យចាំនាំទៅឯងទៅកាមេរ៉ាទៅបានអីព្រោះនេះមិនមែនជាលឿនផងទុកមុនចាយដល់ព្រោះថាខ្ញុំខំដូចគ្នាតែមនុស្សស្រីវិញគឺអត់ដូចគ្នាទេណាបងមនុស្សផុសតើគេបានក្រុមខ្លួននឹងបាច់ពុះបាច់ហ្នឹងអាចនេះចាំគ្នាមិនបាច់ឯងព្រោះយល់ហ្នឹងមនុស្សហ្នឹងមួយនឹងមួយมันងាយដែរឯងមួយនឹងមួយมันងាយដែរពូត្រូវយល់ពីដំបងឡើយចង់សួរថាពីដំបងឡើយចាយមកទិញហ្នឹងអត់មានមកប៉ះគាត់ហ្នឹងពីដំបងឡើយគឺគាត់ភ្ញាក់អត់ចង់សួរតែគាត់ភ្ញាក់មែនក៏មានបញ្ហាជ្រុកតែខៀវអត់មានតែគាត់ផងអ្វីជួយគ្នាភ្លាមគេជួយចាយលេងថាលេងគ្នាដើរលេងគ្នាទៅព្រួយទៅញ៉ាំទៅគ្នាទៅអីអត់បីអត់មានណាវៃឡប់ទៅឯងមើលកាមេរ៉ាមួយក៏គាត់ចង់ស្រីខ្ញុំក៏ពួកខ្ញុំនៅអត់គាត់ទីគេមានអ្នកណាចាំមានណាទេតែដៃខ្ញុំស្គាល់អស់ហើយគាត់ជួយចាប់ខ្ញុំជួយចាប់បន្តខែហើយខ្ញុំប្រឡេះឲ្យទៅខាងខាងចាប់ឲ្យឥឡូវចាំមិញទៅធៀបកាមេរ៉ាមកលោមកអញទៅធៀបមិញមកអញញញយកមកអើមនុស្សបងបងគេមិនដុតបងមិនបងអត់ខ្ញុំមិនអញយកបងខ្ញុំខ្លាចមកឲ្យសាក់បងខ្លួនឯងបងមិនមែនតែឯងជិងអល់មកមកបងអញអល់មួយបានហើយអូនឯងឲ្យស្អាតទៅយករៀងទៅអូនអូនឯងជួយព្រៀងស្អាតហើយចាំបានហើយឲ្យស្អាតជុំវិញជូនធ្វើមកឥឡូវមកចាំនិយាយឆរនេះមនុស្សចង់ថាឥឡូវចង់ទៅបកកែឈ្នះចាញ់នេះថ្ងៃចង់បានអីទៀតឥឡូវខ្ញុំអត់ចង់បានឯងមកមុខខ្ញុំឥឡូវខ្ញុំសួរថាមិនខ្ញុំចង់មកស្ដាប់ខ្វាច់ចាំតែនេះតែខ្ញុំតែលើខ្លួនឥឡូវឯងមកមុខខ្ញុំមើលឥឡូវខ្ញុំត្រូវកន្លែងណាអត់ឥឡូវយើងអាចសម្រួលគ្នាបានអត់ចុះវៃមកត្រូវកន្លែងណាដោយសារនែឯងចាញ់កំណត់ដល់ខ្ញុំឥឡូវអាចសម្រួលគ្នាបានអត់អីទេសម្រួលគ្នាបានអត់ឥឡូវសម្រួលគ្នាមកខ្ញុំចង់សួរតែសម្រួលគ្នាមកខ្ញុំខ្ញុំឲ្យខ្ញុំសម្រួលចុះឥឡូវបើសិនជាមិនសក់ចិត្តតែទុកសក់ចិត្តទេឥឡូវទៅប៉ោងអស់គ្នាហ្នឹងឯងខ្ញុំមិនបាញ់ហៅទៅប៉ោងអស់គ្នាទៅប៉ោងអស់គ្នាណាទៅទាំងអស់គ្នាខ្ញុំមានកាមេរ៉ាខ្ញុំអត់មានសាក់ស្អីឲ្យនេះមើលអីតាមខាងកណ្ដាលទេឲ្យគាត់ខ្ញុំឲ្យមានកាមេរ៉ាគាត់មានហើយកាមេរ៉ាខ្ញុំអត់មានថាខ្ញុំនឹងប្រឹងទេមិនគួរថាខ្ញុំនឹងប្រឹងទេមិនគួរថាខ្ញុំនឹងប្រឹងទេបាទអត់ភាពនេះត្រង់បងមិនដើមភាសាមួយឆៃមកក៏ដល់មួយក៏ឲ្យសុំឲ្យសម្រួលខ្ញុំទេខ្ញុំអ្នកចាំមួយក៏ដើមឆាមមកចាប់អ្នកណាចាំទេបងភាសាមួយក៏ហ្នឹងមិនដឹងវិញឥឡូវចេះទៅបងបើសិនជាគាត់កើតទុកសោកចិត្តឲ្យយើងថាបងអស់គ្នាទៅឥឡូវវាសម្រួលហើយឥឡូវខ្ញុំថាបងទាំងអស់គ្នាឲ្យជួយបើថាខ្ញុំចាញ់ខ្ញុំសោកចិត្តចាញ់ចាញ់ដោយភាពស្មោះត្រង់បងមានកាមេរ៉ាគាត់ចេញកាមេរ៉ាឥឡូវសុខចិត្តឲ្យសម្រួលគ្នាឬក៏ចាំប៉ុណ្ណឹងមិនសម្រួលគ្នាឲ្យប៉ុណ្ណឹងវាផងចង់ទៅណាជាងសម្រួលគ្នាទៅហើយប៉ុណ្ណឹងចង់ទៅណាមិនសម្រួលគ្នាស្រួលទេនិយាយមកខ្ញុំមើលមកខ្ញុំចង់បងអញបាច់គេដេកតែគេត្រូវទេណាយកសាក់ស្អីអឺអរគុណខ្ញុំគេបោះបាទគាត់មានបញ្ហាគេទៅពេលបីស្អីស្អីខ្ញុំមិនស្អីស្អីខ្ញុំមកបងស្រីខ្ញុំឯងបងអូឲ្យមកទៀតអត់មានទេថាបងគាត់ចាស់ហាងហ្នឹងមិញនឹងដើរទៅប៉ះនេះទៅជួយឲ្យប្រកាន់ហ្នឹងខ្ញុំនិយាយខ້ອຍអូខេទៅទៅប៉ះហ្នឹងមានអីទៅអត់ចឹងអូបាទដើរមកវិញខ្ញុំថាធ្វើអីចឹងអឺទៅខ្ញុំអត់ឯងគាត់និយាយទៅខ្ញុំថាអូខេកាមេរ៉ាទៅខ្ញុំមិនមានកាមេរ៉ាទេមើលវាមានកាមេរ៉ាមានកាមេរ៉ាខ្ញុំលោឡាឥឡូវខេមបោសមត្ថកិច្ចគាត់និយាយចុះហោះហើយបាទប
បើមិនកើតទុកសុកចិត្តទេអាចជិញតាប៉ោះបងខាងសមត្ថកិច្ចបងសម្រួលជូនគាត់ទៅហ្នឹងហើយសម្រួលជូនគាត់ទៅបាទដោះស្រាយជូនគាត់ទៅកុំឲ្យនេះបាទហើយបងប្អូនសូមគោរពបញ្ជាក់ជូនបងប្អូនយើងនេះជាករណីចំនួនបន្តិចបន្តួចឈានទៅដល់ការបន្តបន្តគ្នាបាទការបន្តបន្តគ្នាហើយចំពោះករណីនេះគឺដែលស្ថិតនៅក្នុងសកល4នៅតាមបដោយផ្លូវចិត្តសាលារៀនមេប្រាយបងប្អូនបាទនៅខាងក្រុងនិងខេត្តព្រះសីហនុបាទហើយចំពោះករណីនេះគឺពីដំបូងដែរគឺបងស្រីដែរគាត់ជាភ្ញៀវគាត់មកទិញមកដងហូបក៏មានបងស្រីនេះគឺគាត់មានការភ្ញាក់ក៏បណ្ដាលឲ្យមានការទាស់ពាក្យសម្ដីគ្នាបាទទាស់ពាក្យសម្ដីគ្នាក៏បណ្ដាលឲ្យមានការបន្តបន្តគ្នាទៅវិញទៅមកឈានទៅដល់រយះមុខរយះមាត់បងប្អូនដែរហើយចំពោះករណីនេះខាងសមត្ថកិច្ចកាត់4ក៏លោកជួយមកដល់លើកន្លែងករណីចំនួនទោះតែគ្នានឹងដែរផងបងអោផងដែរបងប្អូនដែរហើយសូមបញ្ជាក់ក្នុងករណីនេះដែលថំនៅក្នុងសង្កាត់លេខ4បាទនៅក្នុងសង្កាត់លេខ4ក្បែរនៅសាលារៀនបៀប្រៃនៅខេត្តព្រះសិននោះបងប្អូនបាទមានការចំនួនគ្នាបន្តិចបន្តួចឈានទៅដល់ការបន្តបន្តគ្នាបងប្អូនដែរឥឡូវកុំអោយតើកំពុងតើមានការសម្រាប់សរុបនៃការដោះស្រាយប៉ុន្តែចំពោះបោះស្រាយគឺគាត់អត់នេះទេអត់សុខចិត្តទេគាត់ការទប់មិនសុខចិត្តគាត់ចង់តែដាក់ពាក្យបណ្ដឹងដាក់អញ្ចឹងណាបងប្អូនបាទឥឡូវគាត់កំពុងតែចង់តែដាក់ពាក្យបណ្ដឹងហើយខ្ញុំជម្រាបប្រាគាត់ថាបើចាំតែដាក់ពាក្យទេឥឡូវយើងបន្តិចបន្តួចពាក្យសម្ដីបន្តិចតួចយើងមានការសម្រាប់សរុបគ្នាទៅមកចាំទៅបាទចាប់អារម្មណ៍អីទេខ្ញុំចាប់ជាតិតមយកតែមកមានខ្ញុំអ្នកទីអ្នកបានខ្ញុំពេញតមអីទេ